ថ្ងៃកាន់បិណ្ឌនឹងខ្ញុំបិណ្ឌនេះផងដែរនៅក្នុងទីវត្តអារាមនីមួយៗមានរៀបចំកម្មវិធីអ្វីខ្លះដែរការរៀបចំនៅក្នុងពិធីបុណ្យកាន់បិណ្ឌនឹងខ្ញុំបិណ្ឌនេះក៏ឡងទៅឯដំបណ្ឌិតចៃវរិនរដ្ឋមន្ត្រីក្រសួងធម្មការសាសនាលោកបានចេញសេចក្តីណែនាំមួយទៅកាន់មន្ទីររាជធានីខេត្តទៅកាន់ព្រះមេគុណទៅកាន់ព្រះអនុគុណទៅកាន់ព្រះចៅអធិការវត្តទូទាំងប្រទេសទី1សម្អាតទីធ្លាវត្តអារាមស្ដោបច្ចេកទេសកន្លែងតម្កល់អតិធិធឲ្យបានល្អទី2សម្អាតទីធ្លាវត្តអារាមទាំងខាងក្នុងវត្តទាំងខាងក្រៅវត្តធ្វើយ៉ាងម៉េចឲ្យមានបរិស្ថានល្អបរិស្ថានស្អាតបរិស័ទទៅសบายចិត្តជ្រះថ្លានិងរីករាយបូជាចំណុចទី3គឺកន្លែងតម្កល់អតិធិធពុពការីជនមែនតើនៅកន្លែងខ្លះគេមានចៃដីរួមកន្លែងខ្លះគេមានស្ដោបរួមកន្លែងខ្លះគេមានកន្លែងតម្កល់ធាតុរួមអញ្ចឹងគឺម្ចាស់ខ្លួនឯងក្តីអាជ្ញាធរដែរក្តីអាចារ្យគណៈកម្មការក្តីប្រសងក្តីគឺលោកយកចិត្តទុកដាក់សម្អាតកន្លែងធ្វើយ៉ាងម៉េចឲ្យបរិស័ទទៅគោរពទៅបូជាទៅបាំងស្គាល់ឲ្យសប្បាយចិត្តចំណុចមួយទៀតគឺយើងរួមទាំងអស់គ្នាដែរនៅពេលណាដែលសម្បូរសប្បាយទៅដោយធនធានទៅដោយបច្ច័យ4ទៅដោយមហោបាយទឹកនំចំណីសពោទៅដោយផ្លែឈើអីផ្សេងជាដើមគឺលោកណែនាំឲ្យយកទៅជូនទៅតាមទីពេទ្យឲ្យយកទៅជូននៅក្នុងពន្ធនាគារឲ្យយកទៅជូននៅមណ្ឌលកុមារកុព្រាឲ្យយកទៅជូនមនុស្សចាស់ជរាដែលមានភាពលំបាកនិងយ៉ាងទៀតគឺឲ្យចែកជូនដល់អាចារ្យដាក់កម្មការក៏ជាពុទ្ធបរិស័ទដែលជួយកិច្ចការងារនៅក្នុងវត្តតាំងពីថ្ងៃចាប់ផ្ដើមរហូតដល់ថ្ងៃឆ្លងនៃម្យ៉ាងទៀតប្រសិនបើពួកគាត់បំពេញនៅកតាបកិច្ចធ្វើឲ្យពុទ្ធបរិស័ទជ្រះថ្លាសប្បាយចិត្តហើយនោះគឺជាការរួមចំណែកមួយជាមួយរាជរដ្ឋាភិបាលរបស់យើងគឺកំពុងតែលើកកម្ពស់នៅសុជីវធម៌សីលធម៌និងគុណធម៌នៅក្នុងសង្គមរបស់យើងឲ្យបានល្អប្រសើរនេះជាសេចក្តីនាំដូចក៏ដូចជាការរៀបចំក៏ដូចជាការត្រៀមខ្លួនរបស់យើងសម្រាប់ក្នុងពិធីបុណ្យកាន់បិណ្ឌនឹងជុំបិណ្ឌនៅឆ្នាំ2024នេះ